សួរបងប្អូនទាំងអស់គ្នាឥឡូវខ្ញុំមកវត្តកូនតែតនេះឃើញសត្វអីគេនេះប៉ុណ្ណាណៃ ហ្នឹងបងមាន់ នឹងសត្វអីដូចមាន់តិចអីបន្តិចនេះបងប្អូនស្គាល់ជួយខមមិនម្នាក់មួយមើលអត់តាមសួរលោកសង្ឃនៅនឹងថាវាសត្វអីអត់ស្គាល់នឹងថាមាន់នឹងមាន់ប្រភេទអីបនេះនេះសត្វពូជនឹងណែប្រហែលកូនដល់កហ្មងអឺមាន់អីចឹងហ៎អូប៉ុណ្ណាណីបោះអានេះបើដេញចឹកជើងរត់មិនតើប៉ុនមាន់ហ្នឹងឯងមឹកមើលមើលមើលខ្នាយវាមានខ្នាយហ្នឹងប៉ុណ្ណាណីអឺនេះចង់ប្រប៉ិនធំជាងកងានទៀតជិត10គីឡូនេះអឺនេះមាន់ប្រភេទមាន់ព្រៃមាន់ទឿមាន់សលៃនេះនៅវត្តកូនតែបាទឥឡូវខ្ញុំមើលអត់តន់ច្បាស់ការទេចាំសួរលោកគ្រូគាត់មកវិញខ្ញុំមើលមាន់ដល់ក្បាលក្បាលពណ៌រាងខៀវប៉ុណ្ណាណីអូធំធំដល់នោះកូនសិតតែចម្លែកចម្លែកខុសពីមាន់ធម្មតាទាំងអស់ព្រោះពូជវាមួយបើសិនធំអស់ចង់10គីឡូមួយហ្នឹងជួបអាធំមួយហ្នឹងហើយឈ្មោលប៉ុណ្ណាណីបងប្អូនមើលនោះសិតតែអញ្ចឹងទាំងអស់វាខុសប្លែកពីមាន់ខ្មែរយើងធម្មតាអានេះប្រហែលជាកូនទេតែធំធំអស់ហើយកូនធំអស់ហើយអានេះមេក្រាបពងដល់កហើយធំធំណាស់ពេញវត្តបាទឥឡូវហ្នឹងដឹងឈ្មោះហើយនេះនឹងទៅសួរយាយយាយនៅវត្តមាន់នេះគេហៅមាន់តោមាន់តោឡងប៉ុណ្ណាណីអានេះប្រហែលចាស់ហើយមើលឈ្មោលនឹងឈ្មោលមេចាស់ហើយតែមាន់មាន់តោមើលប៉ុណ្ណាណីធំជាងងានទេមួយ10គីឡូតែ10គីឡូជាងមើលប៉ុណ្ណាណីដំបូងមកស្មានដល់អូទ្រីសហ៎ទៅពេលសួរគាត់ទៅគាត់ថាមាន់ដល់កប៉ុណ្ណាណីពេញវត្តនេះមាន់ខ្ពស់ខ្ពស់មានមាន់ព្រៃទឿទឿមាន់សលៃមានទាំងអស់នៅវត្តកូនដែរធំហើយបងប្អូនហ៎ដៃដៃខ្ញុំនេះកូនវាដល់